អាយដាមរត្និមុលតំណាងដល់កំពង់ពស់អាយដាមនរឥដាមសណ័យកតេបណ្ឌិតហਿੰងមុនហៀងបានន้อมយកអំណាចដល់ថ្លៃថ្លារបស់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនមកចែកជូនគ្រួសារលោកកឹមពនដែលរងគ្រោះដោយសារអគិភ័យស្ថិតនៅភូមិកំពង់ទួលខុំមន្ឡុងរមៀតស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាល តារីគក់គឺជាសារលៀមខ្លួនទីរក់នឹងកូម៉ាកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2020ឯកឧត្តមនុបរតនិមលដំណាងដល់កំពង់ស្ពឺឯកឧត្តមនីឯកឧត្តមសនីកតេបណ្ឌិតហេងប៊ុនហៀងបាននាំយកនៅអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ឌិតបួនរនីហ៊ុនសែនមកជួយជូនគ្រួសារលោកកំផនដែលរងគ្រោះដោយសារអគ្គិភ័យស្ថិតនៅភូមិកំពង់ទួលនៅក្នុងឧបតវៈហេតុសេកខ្សែភ្លើងកាលពីយប់ថ្ងៃទី25ខែកញ្ញា អង្គជំនុំជម្រះវិលីមម៉ុងជិត9យុគដែលអํานៅនោះរួមមានដោយជីអង្គ50គីឡូក្រាម B 5កេសតូចទឹកសួត5កេសទឹកក្រូច5កេសត្រីខ5យួរទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរអំបិល2គីឡូក្រាម B ចេង2គីឡូក្រាមនិងថភិកាចំនួន2លៀនទៀលក្នុងមតិសំណេះសំណាក្នុងពិធីចែកអํานៅនោះអាយុដំនពរដ្ឋទីមូលបាននាំយកនៅមតិផ្ដាំផ្ញើរបស់អាយុដំនីឧត្តមសេនីកិត្តិបណ្ឌិតហេងប៊ុនហៀងដល់លោកកំផន បងប្អូនប្រជាពលរដ្ឋទាំងអដែលរស់នៅនៅក្នុងភូមិសំប្រងប្រយ័តភ្លើងទៀនផ្សែងធូបជាពិសេសភ្លើងចាស់ចាស់ដែលជាខ្សែភ្លើងសូមមេត្តាផ្លាស់ប្តូរជាបន្តបន្ទាន់ជាវិងដោយករណីការ២មុននេះម្យ៉ាងវិញទៀតប្រជាពលរដ្ឋដែលរស់នៅដំបូតសន្តិភាពតែមួយធ្វើយ៉ាងណាកុំចាញ់អបាយកលណាមួយមកបំផ្លាញសន្តិភាពរបស់ប្រទេសជាតិយើងទីចុងក្រោយឯឧត្តមនបរដ្ឋនិមូលក៏បានចូលបុណខួប7ថ្ងៃនៃក្រុមគ្រួសាររងគ្រោះនៅថាវិការចំណុះ មួយលានរៀលនឹងចែកជូនលោកតាលោកយាយកំឡុងការពារចំនួនមួយលាន600,000រៀលទៀតផងខ្ញុំបាទហ៊ានវត្តីពីទូរទស្សន៍អនឡាញ TNN ភាពល្អអត់ខ្ចោះរបស់ Medimix Medimix ធម្មជាតិពិតសម្រាប់